ប្រាសាទស្រះកដាខ្ចាស់នេះអញ្ចឹងសម្រាប់ញោមដែលមកហ្នឹងសប្បាយចិត្តអត់សប្បាយចិត្តរីករាយដោយសារយើងធ្លាប់បានរួមចំណែកចំពោះការចិញ្ចឹមព្រះសង្ឃបើគិតពី2012-13មកដល់ថ្ងៃនេះមិនតិចជាង1000អង្គទេណាញោមដែលទទួលបានការស្នាក់នៅហើយសិក្សារៀនសូត្រទីនេះហើយចេញទៅបន្តសិក្សានៅថ្នាក់មជ្ឈមសិក្សាថ្នាក់ឧត្តមសិក្សាអង្គខ្លះក៏ខ្លាយទៅជាគ្រូបាលីអង្គខ្លះក៏ខ្លាយទៅជាចៅអធិការវត្តនេះវត្តនោះអញ្ចឹងកម្លាំងញើសឈាមរបស់ញាតិញោមដែលប្រឹងប្រែងមកជួយនេះគឺបានផលមកអញ្ចឹងធ្វើឲ្យព្រះពុទ្ធសាសនារបស់យើងមានការរីកចម្រើនឃើញទេមានការរីកចម្រើនហើយបើគុំតែញាតិញោមជួយក៏អាត្មាក្នុងឋានៈជាឋានៈដឹកនាំព្រះចៅអធិការនេះមិនដឹងថាដឹកនាំទៅយ៉ាងម៉េចបើញាតិញោមមិនជ្រុំជ្រែងអញ្ចឹងហើយបានឃើញការចូលរួមរបស់ញាតិញោមនឹងអាត្មាសប្បាយចិត្តរីករាយថាអ្វីដែលញោមសូត្រនោះមិនខុសទេហើយអ្វីដែលញោមសូត្រនោះញោមសូត្រថាម៉េចសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនអញ្ចឹងណាសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសាកលលោកហើយសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាថេសន្តិបរង្គសុខังពុំមានសេចក្តីសុខឯណាស្មើដោយសេចក្តីស្ងប់ឡើយអត់ខុសទេញោមសូត្រទៅវាសមណាមកយើងសមណាព្រោះមកជួយអញ្ចឹងដើម្បីឲ្យពុទ្ធសាសនារីកចម្រើនយើងក្នុងនាមជាពុទ្ធសាសនិកពុទ្ធសាសនិកាជាកុហកហ្នឹងគឺត្រូវតែជួយទំនុកបំរុងចិញ្ចឹមប្រសង់ទំនុកបំរុងការសិក្សារៀនសូត្រទំនុកបំរុងកិច្ចការកសាងនៅសមិទ្ធផលនានាដើម្បីជាសម្បត្តិជាតិដើម្បីសម្បត្តិសាសនា